Hello, yo, Diego. ចូលលេងហ្គេម PUBG ចឹងកាត់កាត់ដល់ខ្ញុំបាច់ជំរាបសួរទៅហ្នឹងណាដោយសារតែអត់សូវមានពេលទំនេរលេងហើយរវល់រហូតបាទតែឥឡូវយើងលេងវគ្គ20អីយ៉ាអូច្រើនណាអូចាំមើលដល់ណៃអូនេះដាក់អីយ៉ាបាញ់អូខេបានមកធៀបអីយ៉ាអូចោគិតមើលតាទៅទៀតលេងវគ្គហ្នឹងគឺមានអារម្មណ៍ថាខឹងមែនទែនដោយសារតែយើងលេងហ្នឹងគឺវគ្គហ្នឹងគឺអ្នកខ្លះគាត់អត់យល់ទេវគ្គហ្នឹងគឺលេង20នាទីហើយកន្លែងនោះអាកន្លែងនាទីលោត14នាទីនោះបើកន្លែងអាហ្នឹងយើងបានខុសជនគេវាឡើងរបស់យើងពណ៌លឿនឡើងទៅដល់លើឈ្នះគេលេខ1អញ្ចឹងលេងវគ្គហ្នឹងគឺមិនងាយបានលេខ1ទេស្មាត់តែមនុស្សមិនចាំគឺលេងវគ្គហ្នឹងគឺប្រព័ន្ធទៅពួកអីនៅពីក្រោយពីមុខនៅពីក្រោយមុខនិយាយចំប្រវត្តិលេងមែនទេវគ្គហ្នឹងតើអ្នកដែលជំនាញមកបើលេងឈ្នះរហូតទេចឹងខ្ញុំមិនសូវចំណេញផងគឺលេងទឹកងាប់ទៅអីហ្នឹងលឺសលេងខ្ញុំដុំនេះតាណាណៃណាអូននេះអូខេបាញ់ងរេងាប់បានពីឈៀងអូខេអីដាក់បាញ់អីលុកអឺមិនលឺនេះសោះនឹងងាប់តែទៅទៀតចឹងហើយនៅសិទ្ធិបានជន់ឈៀងមុនគេឡើងប្រអប់នោះជន់គេគឺយើងឈ្នះក្នុងពេលវេលាគេឲ្យកំណត់ប៉ុណ្ណឹងហើយបើសិនជាយើងបានតិចគេតាមតិចអញ្ចឹងគឺវគ្គហ្នឹងគឺស្វ័យលេងទេជាពិសេសលេងអវគ្គ snap អវគ្គ snap មកគ្រាប់បាញ់លេងអវគ្គហ្នឹងក៏សាហាវដែរវគ្គហ្នឹងបាទវគ្គហ្នឹងក៏ពិបាកបាញ់រាប់បាញ់ងាប់មួយមួយគ្រាប់2ទៅ3គ្រាប់ព្រោះអញ្ចឹងឯណាវគ្គបាញ់ក៏ទៅណាបាត់ហើយអត់ឃើញទេតែថាជាគាត់ចោះតណាតណៃហើយតែដាក់រួមមើលក៏លោកគាត់នៅចិត្តនេះជាសងសឹកគាត់នឹងអូរ៉ានោះអ្នកនោះលេងខូចគេនោះបាញ់អ្នក slow បាច់បាញ់អ្នក slow មានន័យថាអ្នកដែលគាត់លេង slow ទៅធ្លាក់មកទៅវានៅ scope ទៅបាញ់អញ្ចឹងហើយនោះគាត់បាញ់មិនបាត់ពីគ្នាតែឯងតែលើទៅបាញ់គាត់មកបាញ់ចំមកបាក់បាញ់ខ្ញុំបបាក់បាញ់អាភ្លើងនេះមែនអាភ្លើងតបបាញ់ដៃយើងបាញ់ចេះបានវានេះអីនោះគេចោះមកពីលើទីអីទៅគេចោះមកពីលើទីមើលអឺកូននោះបាញ់តាមមកមិនគ្រប់នោះបានឃីលបាត់អីចាអីយ៉ាទៅបាញ់អីយ៉ាគប់គាត់បាញ់មកទៅទៅខាងទៅគាត់បាញ់មកអត់ដែរឥឡូវយើងធ្វើម៉េចគប់គាត់បែកវិញទៅលើនេះមើលគប់វិញមើលទៅលើចំលេងខូចគេមកលេងគប់គាត់បែកទៅលេងទៅភ្លើងសោះតាទៅណាអូចាប់ចំអឺគេបែកមកខាងស្ដាំទៀតអឺអឺមើលនេះសោះចំមើលសោះសោះអូផឹងតាមគេអញ្ចឹងអ្នកអរគុណដល់ចង់លេងសិកអប PUBG ជាមួយខ្ញុំអេមកបានតែសំខាន់គឺអេតមកក៏អ្នកខ្លះគឺខ្ញុំបានលេងជាមួយអ្នកខ្លះគាត់ខ្ញុំបានលេងជាមួយអញ្ចឹងសូមអធិស្ឋានព្រោះអីដោយសារតែរវល់ហើយណាមួយ friend នៅក្នុងនោះពេញចឹងរឿងពិបាកនឹងចាំទទួលតែឥឡូវយើងចូលទៅទីបើ Free Fire ខ្ញុំឲ្យតែខ្ញុំចាប់ដើមថតវីដេអូគឺលេងអត់ដាច់ឆ្នះគេទេតែបើខ្ញុំអត់ថតវីដេអូខ្ញុំលេងធម្មតាគឺឆ្នះបានលេខ1អត់ចូល
តោះឥឡូវខ្ញុំចោះកន្លែងនេះដូចស្ងាត់មើលហ្នឹងអត់មានណកន្លែងអសសហ្នឹងគេអ្នកបាញ់ខ្លាំងឡើងខ្ពស់យើងបានយើងទៅបានបាន2គីឡូដូចឆ្នាំណាបាញ់ឈ្នះគេអឺកន្លែងអត់មានអត់មានមនុស្សផងហ្នឹងចាំមើលស្ងាត់ជិបអឺវគ្គហ្នឹងភ្លៀងទៀតវាអាប់ដេតមកអញ្ចឹងណាតាមមុនអត់មានភ្លៀងទេតែហូបនេះបាញ់តាមមុនដែរភ្លៀងតែលើវាតាមអាប់ដេតមកប្រហែលមួយខែនេះនោះណាគេបាយតាស់តបាញ់នេះចាស់បាញ់ថយអ៊ីចាស់ slow ម្នាក់នេះ slow នេះចាស់តែញ៉ាំ pop តែអ្នកញ៉ាំ bot អូខេកន្លែងយើងក៏ bot អីបើមាន bot ទេខ្ញុំមិនអាចលេងបានទេបងនឹងមានថាអ្នកថាគាត់ស្គាល់បងនឹងមានថាជាមនុស្សម្នាក់អាចជាប្រុសម្នាក់ដែលស្នូរមួយក៏ជាហ្គេមជាកុនតើអញ្ចឹងយកបាយសិននោះក៏មកឯណាបាញ់មកប៉ុណ្ណារកឃើញចុះដូចគេបាញ់មកប៉ុណ្ណាខ្លះឬសលេងបាញ់ក៏តែអត់ឃើញកន្លែងសញ្ញារូបក៏ហមក៏ហមណាអញ្ចឹងរឿងគេចាប់ប្របាក់រោតែគឺថាអស្មាតាមនុស្សមិននោះណាក៏បាញ់មកណាបាទអ៊ីអ៊ីស្រឹមស្បកបយើងចាប់បាញ់បានមកទៀតទៀតនោះរ៉ាយ៉ាយ៉ាណែណែសោះចូលបានទីឈើតែអត់មានអ្នកណាទៀតទេដូចញ៉ាំនេះសិនថាគេបាញ់មកទៅណាពេលយើងឈប់ញ៉ាំអីតែយើងឈប់យកភ្លើងមានញ៉ាំអីអត់មានទេសនោះវាដាក់ដៃសោះណាច្រឡំស្មាគេបាញ់មកប៉ាត់ប៉ះដៃខ្លួនឯងសោះអញ្ចឹងខ្ញុំអត់ចេះបាញ់ដៃឆ្វេងទេខ្ញុំចេះបាញ់ដៃស្ដាំមិនដឹងទេមិនណាទេនោះត្រប់ធ្លាក់មកទៅលើអត់មាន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 មិនណាមនុស្សហូក្រាបមិនសិនខ្ញុំអត់ចង់ឲ្យក្រាបទៅក្រាបខ្លាចគេឃើញទេសោះឆ្លាមមើលសិនក្រុមមានអូមានតអ្នកដូចឆ្កែឆ្កាយមើលសក់ប្របាញ់អ្នកដូចឆ្កែឆ្កាយអត់មាននោះដូចសម្លេងដើមហ៎ដូចអត់អត់មានទេអត់ឃើញអញ្ចឹងយកឃើញជឿអញ្ចឹងវាវាក់នោះដូចជាលក្ខណៈប្របាក់លេងឥឡូវចោះទៅសិនមិនបាច់ទេមិនចាំខាងនោះនោះ3អ្នកអូយ៉ាបាច់អីអត់ចំតាស់រត់ទៅផៃ3អ្នកហ្នឹងថាជា slow តាស់ទៅចាប់បានដៃយើងហើយគប់ពួក3មួយសិនចំមកហ្នឹងអឺបាញ់ឡើងអូខេតែបាញ់មែនទេមិនធម្មតាទេម្ដង3 kill រោមណាមឃើញចាប់ទៅសតបតសតាគេ slow របស់តែយករូបគ្រាប់តែបានណាឡើងពេញអស់ហើយកតារវេលមួយផងបើ9 kill ទៅយើងឡើងស្មើគេបាត់អូមិនធម្មតាទេតែបាញ់មែនអត់មានមនុស្សបាញ់ទេសោះប្របាក់ឡើងឡារួចទេអត់រួចចោតឡារួចទេប្របាក់ឡើងទេអត់កើតអត់កើតណាមឫអត់មានទេនៅម្ដងនេះអត់មានដល់តែមាន3នាក់តែ3នាក់ស្លូបាញ់មិញហ្នឹងគឺត្រូវឡើង
វាអញ្ចឹងមានភ្លើងអញ្ចឹងមានអារម្មណ៍ថាម្យ៉ាងនេះតើភ្លើងអញ្ចឹងមានអារម្មណ៍រ៉ូមែនទិកបងប្អូនតែយើងទៅមិនត្រប់ក៏លុំមានឥឡូវយើងក្រាបឲ្យនេះសិនក្រាបនេះមើលចាំមើលគប់ប្របាច់ចោលសិនអឺណាបាញ់អឺអឺណាបាញ់ណាណ៎ណាអឺអឺងនៅលើនេះសោះនេះអូយទឹកខាងបានមកពីបាឃីទៀតនេះចាប់ហើយស្ទឹកឈះគេដែរនោះដូចគេនឹងខ្ញុំទៅចោះតែបើសិនគេឲ្យចោះរលឿនជាងតិចតិចល្អហ្នឹងទៅចោះយឺតបាន9ឃីលអូបតែលេងមែននេះសស្លាយភ្លើងនឹកបាញ់ខ្ញុំត្រប់តែមកឲ្យត្រប់សិនតាប្រវត្តិឡើងឡារួចទេផ្លូវទួលផ្លូវភ្នំប្រវត្តិមើលឡារួចអូយប្រវត្តិមែនតាតណ្ហាអស់បាត់ហើយនោះនៅនោះតោះនេះអ្នកឯងត្រប់បាញ់ខ្ញុំម្ដងចូលទៅដល់បាញ់អរេអាការបាញ់ឈឺកំតែវីរេបានចប់ផងតែរេមែនទេបើស្អីគេទៅហៅអីនេះមិនបាយអសើអីទេអសើរេតែបាញ់អីងាប់តែតមើលត្រប់ផាជីគេនេះហើយគេស៊ីអស់ហើយមើលទៅដែរណៃទេមើលទៅចេះទៅសិនអូអស់ហើយមានមុខមានអីចឹងបើមើលមានទេយ៉ាងមានទុកមុខសុវត្ថិភាពឲ្យពួកសោះតែត្រប់នេះនឹងដល់មកអូបាន10ឃីលធម្មតាទេអីចាបាញ់អត់ចំអីចាបាញ់មើលបាញ់អឺអូគេបាញ់មកពីដោះវិញហ៎ស្មារតីនេះមិញឆ្លើយគេបាញ់ពីឆ្ងាយចឹងនេះណាអូចាបានលេខ3ទៅបាន10ឃីនោះលេខបត3នាក់លេខបត4នាក់បាញ់មនុស្ស6នាក់បាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងវគ្គនេះគឺសំលេងប៉ុណ្ណឹងចាស់ជួបគ្នានៅវីដេអូសារក្រោយនឹងលេង Pop Off Free Fire ម្ដងចាស់ហើយអ្នកទាំងអស់គ្នា friend មកនេះឈ្មោះរបស់ខ្ញុំបាទអាចមកឈ្មោះខ្ញុំបានបាទផ្សេងឈ្មោះខ្ញុំចឹងអសដូចគ្នាអសធំកដាមួយហ្នឹងគឺឃើញហើយបាទអញ្ចឹងអរគុណបងប្អូនបាទពីខ្ញុំបាទហ៊ុនសរ៉ាន់សូមអរគុណនិងសូមជម្រាបលា